បាទសួស្តីអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញពីការបង្កើតតារាងបាទសម្រាប់អ្នកដែលអត់ទាន់ចេះបង្កើតតារាងអាចមើលវីដេអូនេះបានបាទអញ្ចឹងខ្ញុំបង្កើតតារាងហ្នឹងដោយខ្ញុំដាក់ឈ្មោះ sheet ហ្នឹងថា sheet product ណាអញ្ចឹងមកស្ដាំលើ sheet ហ្នឹងមកហើយ rename បាទ product បាទហើយបន្តមកទៀតនៅលើក្បាលតារាងហ្នឹងបន្លោះទី1នេះគឺខ្ញុំដាក់product ID ណាបាទហើយបន្លោះទី2គឺ product name បាទហើយបន្លោះទី3 category ណាបាទហើយបន្តមកទៀត quantity ហើយprice បាទ unit price បាទហើយបន្តមកទៀត total បាទហើយខ្ញុំដាក់ date អូខេអញ្ចឹងខ្ញុំមាន product 3ទី1គឺ laptop បាទហើយបន្តមកទៀត category គឺ electronic ណាគ្រឿងអេឡិចត្រូនិកបាទ quantity គឺខ្ញុំមាន5ហើយunit price បាទ800total ហ្នឹងចន្លោះសិនហើយ date ខ្ញុំដាក់ថ្ងៃហ្នឹងបាទខែ5អញ្ចឹងនៅក្នុង Excel បញ្ចូលខែមុនណាខែ5ថ្ងៃទី7ឆ្នាំ2026ណាអូខេ product ទី2បាទម៉ៅវាជាប្រភេទ accessory បាទមាន20ហើយមួយ$15ណាបាទអញ្ចឹងថ្ងៃទីខ្ញុំដាក់ដូចគ្នាទាំងអស់ហើយ product ទី3 keyboard accessory ខ្ញុំមាន10តម្លៃវា25អូខេហើយទី4 monitor ហើយ category វាខ្ញុំដាក់វាជាគ្រឿងអេឡិចត្រូនិកវាមាន30តម្លៃវា70អូខេហើយថ្ងៃទីដាក់ដូចគ្នាដែរតោះហើយបន្តមកទៀតបាទនៅតារាងខាងលើនេះខ្ញុំចង់បរិយារួមវាយើងអាចទាញបានណាទាញបានវាជាប់ filter ដោះសិន
ហើយបន្តទៀតខាងលើគេទាំងអស់ហ្នឹងខ្ញុំចង់ដាក់សរសេរថា product ណាអញ្ចឹងដោយសារតែខ្ញុំចង់ដាក់ពីលើហើយអត់មាន row ដែលនៅទន្លេនៅខាងលើអញ្ចឹងខ្ញុំ insert ចូលមកស្ដាំយក insert បាទហើយខ្ញុំ merge cell ត្រឹមនេះមក select យកពាក្យចូលទៅក្នុង home ហើយmerge cell នេះណា merge cell ចុចទៅគឺ merge ចូលគ្នាឯងកើត cell តែមួយបាទអញ្ចឹងខ្ញុំដាក់ product ហើយបន្តមកទៀតខ្ញុំចង់បង្កើតតារាងអញ្ចឹង select វាមកហើយនៅក្នុង home នេះណា border បាទអញ្ចឹងយើងរើសទៅយើងចង់ដាក់ទាំងអស់ឬ all ទៅបាទអញ្ចឹងយើងទទួលបានតារាងហើយបាទហើយបន្តមកទៀតអក្សរនេះខ្ញុំចង់ឲ្យវាដិតយើងដាក់ B មកនៅក្នុង home បាទ bool ណាហើយខាងលើនេះខ្ញុំចង់ដាក់ពណ៌ផ្ទៃឲ្យវាផ្ទៃឲ្យ cell ណានេះអញ្ចឹង fill color យើងដាក់ពណ៌មកកន្លែងពណ៌ណាដាក់ពណ៌ហ្នឹងខ្ញុំដាក់ពណ៌នេះហើយអក្សរខ្ញុំដាក់ពណ៌សណាអញ្ចឹងរើសពណ៌មកខ្ញុំរើសពណ៌សមើលអត់សូវឃើញណាអញ្ចឹងដាក់ពណ៌ខ្មៅវិញទៅអូខេអញ្ចឹងយើងបង្កើតតារាងបានហើយបន្ទាប់មក product ID នេះខ្ញុំអត់ចង់ឲ្យចេញតែលេខ1 2 3ទេអញ្ចឹងខ្ញុំចង់ឲ្យចេញ P001 P002 ណាអញ្ចឹងពីមុខគឺវាទម្រង់បែបហ្នឹងអញ្ចឹងយើង select វាមកហើយយើង format នៅក្នុង home ណាក្នុង home ហើយកន្លែង number នេះចុចព្រួយនឹងមួយមកយើង custom វាដាក់ P បាទ P អញ្ចឹងយើងត្រូវទៅសេននៅក្នុងបាទ double quote ណាយើង P បាទហើយបន្តមកទៀតបិទមកវិញមកដោយសារវាជាអក្សរណាបន្តមកទៀតយើងដាក់លេខ3ខ្ទង់យើងចង់បាន3ខ្ទង់ណាបើសិនជាវាមានលេខ1អញ្ចឹងវាថែមលេខ02ពីមុខបើសិនជាលេខ10អញ្ចឹងវាថែម0ពីមុខតែមួយមកយើងដាក់0 3ដងអញ្ចឹងយើងមើល sample វាទៅឃើញ2001អញ្ចឹងយើងចុច OK មកនេះណាបាទហើយបន្តមកទៀត quantity នេះខ្ញុំចង់ឲ្យចេញPCS ពីក្រោយណាអញ្ចឹង select វាមក format ហើយcustom មកកន្លែង general នេះយើងលុបចេញហើយយើងដាក់លេខ0ពីមុខមួយមកហើយយើងដក clear អញ្ចឹងវាចេញលេខមកហើយយើងបើក double quote មកយើងដាក់ P C S ណាយើងបិទ double quote វិញមកបាទមើល sample ទៅគឺត្រូវហើយអូខេបាទហេតុអីបានយើងទៅកំណត់បែបនេះឥឡូវខ្ញុំឧទាហរណ៍មួយថានៅខាងក្រោមនេះខ្ញុំដាក់លេខ50ខ្ញុំដាក់លេខ50ហើយP C S ខ្ញុំវាយចូលបែបនេះបាទយើងមើលទៅដូចគ្នាទេណាដូចគ្នាអញ្ចឹងឧទាហរណ៍ថា price 30ឧទាហរណ៍ណាអញ្ចឹងtotal នេះខ្ញុំចង់គណនាណាឥឡូវកន្លែង unit price នេះយើងចេញជាដុល្លារមកយើងចុច select វាមកដាក់ដុល្លារហើយ total យើងគណនាមកយើងសេសញ្ញាស្មើកាលណាចង់គណនាគឺសរសេរសញ្ញាស្មើហើយយើងយក cell មួយនេះណា cell មួយនេះបាទគុណគឺចុចសញ្ញាផ្កាយជាមួយនឹង unit price បាទហើយចុច enter មកបាទអញ្ចឹងវាគណនាឲ្យយើងអូខេហើយយើងអូសមកមានន័យថាយើងចម្លងរូបមន្តហ្នឹងបាទតម្លាក់មកក្រោមអញ្ចឹងមកដល់ខាងក្រោមនេះហេតុអីបានវាអត់ចេញដោយសារតែវាអត់ស្គាល់នេះ50 PCS នេះវាជាអក្សរខាងក្រោយវាអត់ស្គាល់ទេវាគណនាអត់ចេញណាអញ្ចឹងឥឡូវយើងលុបអក្សរពីក្រោយមកគណនាបានប៉ុន្តែដល់ពេលយើងវាយ PCS ចូលវាអត់ស្គាល់អក្សរហ្នឹងទេវាគណនាអត់ចេញណាអូខេ
ហើយបន្តមកទៀត date date នេះខ្ញុំចង់ format វាចេញជាថ្ងៃទី ខែ ហើយឆ្នាំអញ្ចឹងselect លើ date ហ្នឹងមកនៅកន្លែងnumber នេះយើង custom វាមកអញ្ចឹងយើងចង់ឲ្យចេញថ្ងៃទីយើងដាក់ D ណា D 2 ដងជំនួសឲ្យជាលេខ D 3 ដងជាអក្សរកាត់3ខ្ទង់ហើយ D 4 ដងអក្សរពេញយើងមើល sample ហ្នឹងឃើញហើយអូខេឥឡូវខ្ញុំចង់ដាក់តលេខទេហើយបន្តមកទៀតចង់ tre ឬក៏ចង់ slash ចង់អីយើងដាក់នៅកន្លែងហ្នឹងទៅខ្ញុំ tre មួយហើយបន្តមកទៀតខែគឺ M មួយលេខ1ខ្ទង់ M 2 ដងគឺលេខ2ខ្ទង់ខែ5ណាអញ្ចឹង M 3 ដងជាខែអក្សរកាត់បាទខែម្ដងទៀតវាពេញណាឧទាហរណ៍ខ្មែរ January អញ្ចឹងវាពេញអក្សរពេញ January អញ្ចឹងខ្ញុំដាក់3ខ្ទង់3បានហើយដកឃ្លាមួយទៀតមកយើងដាក់ឆ្នាំគឺ Y ណាដាក់2 ដងលេខហ្នឹងបាទ3 ដងវាពេញហើយអញ្ចឹងអូខេមកបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងសិនបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះបាទអរគុណ